គុណបើចឹងបាទសូមលើកម្រាមដៃទាំង10បាទគោរពជម្រាបសួរវត្តកម្មវត្តមានរបស់ភ្ញៀវកិត្តិយសបាទគោរពបាទត្រឹមដើមទ្រូងបាទសូមមើលទៅកាន់កាមេរ៉ាមែនមួយទាំងអស់គ្នាបាទ OK ណាបងអរគុណបើចឹងបាទសូមផ្ដល់កិត្តិយសបាទទៅដល់វត្តមានលោកប៉ាដែលមកខាងគុណក៏មុនបាទមានពេញវ័យបាទថ្នាំគុណបាទទៅកាន់វត្តមានបាទភ្ញៀវកិត្តិយសខាងនោះមុនហ៎បាទអញ្ចឹងបាទលោកប៉ាបាទដាក់បាទលោកប៉ាថារំភើបពេកបាទនិយាយអត់ចេញទេឥឡូវជូនលោកប៉ាខាងគុណរបស់វិញ ជំរាបសួរអ្នកទាំងអស់គ្នាបាទទេយើងទាំងអស់បាទសូមអរគុណច្រើនដែលយើងទាំងអស់គ្នាបងប្អូនអស់គ្នាដែលបានអញ្ជើញមកទីនេះសូមពុទ្ធពរជ័យឲ្យបងប្អូនទាំងអស់មានសេចក្តីសុខសុខសប្បាយរកស៊ីមានបានទាំងអស់គ្នាបាទក៏សូមជូនពរកូនអឺកន្លះកំមុំសូមកូនទាំងពីរសូមឲ្យអឺរកស៊ីមានបានមានសេចក្តីសុខហើយស្រឡាញ់គ្នាដល់ចាស់កងខ្នងបាទ បាទអរគុណហើយអ្នកម៉ាក់មានពាក្យពេចន៍ថែមពីលើអត់មើលបាទលោកប៉ាដែរម៉ាក់ខាងគុណកំមុំមានពាក្យពេចន៍អត់អ្នកម៉ាក់មានអត់បាទបាទលើបាទជូនកូនកំឡោះវិញបាទកូនកំឡោះបាទមានពាក្យពេចន៍អ្វីបាទអរគុណទៅដល់លោកប៉ាអ្នកម៉ាក់ទាំងសងខាងដែលបានរៀបចំកម្មវិធីឲ្យកូនដូចជាអរគុណទៅកាន់វត្តមានភ្ញៀវកិត្តិយស សូមអរគុណដល់គ្រួសារទាំងសងខាងដែលអឺឲ្យពួកខ្ញុំមកដល់ថ្ងៃហ្នឹងខ្ញុំអត់សូវចេះនិយាយតែមានតែអរគុណដល់ខាងទាំងសងខាងនិងអរគុណដល់ភ្ញៀវកិត្តិយសដែលបានចូលរួមទាំងអស់គ្នាហើយក៏សូមអធិស្ឋានដោយសារបច្ចេកទេសភ្លើងមុនហ្នឹងវាមានបញ្ហាបន្តិចបន្តួចអញ្ចឹងខ្ញុំអត់សូមអធិស្ឋានអរគុណច្រើន សុំសំឡេងមួយទៀតមកបាទលើជូនពោភ្ញៀវមួយបាទជូនពោភ្ញៀវ អឺជូនបងគ្នាទៅវិញប្រកបដោយសុវត្ថិភាពតាមផ្លូវសុខសប្បាយសុខចម្រើនទាំងអស់គ្នារកស៊ីមានបានហេងហេងទាំងអស់គ្នា សុំសំឡេងមួយទៀតមកបាទជាពិសេសបាទកុំឲ្យតន់ទៅវិញចាំរំលេងកំសាន្តជាមួយតន្ត្រីផងដែរ ព្រោះចុងម៉ោងមាន DJ ចាក់បទចម្រៀងរំសប្បាយសប្បាយទៀត បាទបាទអរគុណបើចឹងបាទសម្រាប់វត្តមានលោកប៉ាដែលបានទៅសងខាងអាចចោះទៅ បាំងនៅសមរភូមិថៃក្តីមានការលំបាកបាទប្រយុទ្ធគ្នាដោយការលំបាកដើម្បីទទួលបានជ័យជំនះហើយការដែលវេឧទ្ទិសឲ្យហ្នឹងក៏លំបាកដែរក៏លំបាកមិនទៅគាត់តែសុខត្រៃកោតធោធោជាកំពូលសច្ចៈទៀនត្រង់ហ្នឹងហើយខន្តីអត់ធ្មត់កុំឲ្យឆេវឆាវបាទ ខន្តិធិរសលង្ការោខន្តិជាអលង្ការរបស់អ្នកប្រាជ្ញសច្ចៈទៀងត្រង់សច្ចំវេអមតាវិចាវិចាពិតជាកិរិយាមិនស្លាប់តែមានកលៈទេសៈកុំឲ្យតែពិតពិតពេកត្រង់ពេកបាទអាត្រង់ពេកហ្នឹងក៏អត់កើតដែរជាក់ស្ដែងដូចជីវិតខ្ញុំកណ្ដាលខ្ញុំបាទចឹង អត់ពេចបាននិយាយទាមិសពដេបណ្ណោភគវតោសាវកសង្ឃោភគវតោសាវកសង្ឃោញាយបដិបណ្ណោភគវតោសាវកសង្ឃោសាមីចេបដិបណ្ណោ